បាទសួស្តីបងទាំងអស់គ្នាថ្ងៃនេះរចនាបវរលោតសូមចូលរួមចែករំលែកនៅបទពិសោធន៍មួយនៅក្នុងការដែលធ្វើយ៉ាងណាដើម្បីឲ្យការប្រើប្រាស់ចង្ក្រានហ្គាសរបស់យើងគឺមានការសន្សំសំចៃខ្ពស់បាទដោយសារចង្ក្រានដែលយើងទិញមកការរៀបចំសំណុំដើមមកគឺមានលក្ខណៈបែបនេះមានន័យថាកន្លែងបញ្ចេញហ្គាសនេះគឺស្ថិតនៅខាងក្រោមឆ្ងាយពីមុំចង្ក្រានអញ្ចឹងពេលដែលយើងបើកហ្គាសមកគឺវានៅមានប្រឡោះក្នុងការដែលមានខ្យល់បក់ច្រើនបាទហើយមូលហេតុគឺដោយសារកន្លែងបញ្ចេញហ្គាសបបបញ្ចេញហ្គាសនេះគឺត្រូវបានចាប់ជាប់ជាមួយនឹងជើងខាងក្រោមអញ្ចឹងហើយវាធ្វើឲ្យកន្លែងបញ្ចេញហ្គាសនេះគឺទាបឆ្ងាយពីមុំចង្ក្រានបាទដូច្នេះអ្វីដែលយើងអាចធ្វើបានគឺយើងត្រូវធ្វើយ៉ាងណាឲ្យកម្រិតកម្ពស់នៃការកន្លែងប្រអប់បញ្ចេញហ្គាសហ្នឹងខិតទៅខាងលើគៀកទៅនឹងមុំចង្ក្រានបាទដើម្បីឲ្យlevel ដើម្បីឲ្យមុខនៅការបញ្ចេញហ្គាសហ្នឹងខិតគិតទៅរកគៀកទៅរកបាតឆ្នាំងបាទគឺយើងកែច្នៃបែបនេះអញ្ចឹងបន្ទាប់ពីការកែច្នៃគឺយើងឃើញថាកម្រិតកម្ពស់នៃប្រអប់បញ្ចេញហ្គាសនេះគឺខិតមករកមុំចង្ក្រានបាទគឺមានលក្ខណៈបែបនេះគឺនៅខាងឆ្វេងគឺមុនកែច្នៃហើយក្រោយខាងស្ដាំគឺក្រោយកែច្នៃបាទអញ្ចឹងនេះគឺជាវីដេអូដែលយើងបានថតពីលើចង្ក្រានដែលបានកែច្នៃហើយការកែច្នៃហើយគឺការដាក់ឆ្នាំងមកគឺអឹបជាមួយនឹងបាតចង្ក្រានបងប្អូនទាំងអស់គ្នាបើខ្ញុំព្យាយាមលម្អិតបន្ថែមអំពីរបៀបដែលត្រូវកែច្នៃយ៉ាងណានោះគឺរយៈពេលនៃការធ្វើវីដេអូនេះគឺនឹងវែងជាងនេះដូច្នេះហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ហើយចង់ធ្វើការកែច្នៃឬក៏យ៉ាងណាបងប្អូនអាចតាក់ទងមកតាមលេខទូរស័ព្ទដែលបានដាក់ជូននេះឬក៏បងប្អូនជួយមកទីតាំងផ្ទាល់តែម្ដងនៅរចនាបវរលោតបាទដែលមានទីតាំងនៅបុរីពិភពថ្មីផ្សារជុំមាសបាទបងទាំងអស់គ្នាជាបទពិសោធន៍ជាក់ស្ដែងមុនធ្វើការកែច្នៃយើងប្រើហ្គាសមួយធុងពេញដូចគ្នាបានរយៈពេលតែ2ថ្ងៃទេបាទហើយកម្រិតប្រើដូចគ្នាប៉ុន្តែបន្ទាប់ពីធ្វើការកែច្នៃគឺហ្គាសមួយធុងពេញដូចគ្នាប្រើដូចគ្នាគឺយើងអាចប្រើបានរហូតដល់5ថ្ងៃបាទ